បានទេកិច្ចការទៀតហើយនៅហើយការហើយនៅបាទអរគុណហើយមិនតែយើងសរសេរហើយយើងត្រូវតែអានមិនចឹងណាបាទអោចអានផងទៀងអក្សរដែលយើងសរសេរសរសេរផងអញ្ចឹងយើងចូលទៅតាមដងទៅមេរៀនទី27មេរៀនទី27ជាងតម្រួតជាងតម្រួតបាទជាងតម្រួតអាចឃើញលេខលគួយផ្លែលគួយវត្តលេខឲ្យមានសរសេរអាចធ្វើឲ្យយើងចូលនៅសរសេរហើយសរសេរបានលឿនណាពុកលេខតែៗសាសនាពុកមិនទាញឲ្យលឿនណាតែលេខមានក្បាច់ច្រើនពេកពុកលេខតែនិយាយសរសេរតែប្រកយើងក៏ក្បាច់ច្រើនពេកនាំឲ្យសរសេរយឺតយើងខ្វល់ជាងហើយបានខ្វេខ្វេសរសេរលេខសកលជាងចេះលេខសកលជាងព្រោះវាស្រួលសរសេរជាងសរសេរបានលឿនមិនចឹងហ៎បាទវាមិនអត់ទៅចេះសរសេរលេខខ្មែរទេមូលហេតុហ្នឹងមិនចឹងហ៎ព្រោះថាវាក្បាច់ច្រើនពេកលេខបាច់វាធ្វើតែមានបើថាពេកខ្លះអក្សរដៃវាធ្វើតែលឿនជាងអក្សរអក្សរពុំមិនចឹងហ៎បាទចឹងវាមានអក្សរណាដែលត្រូវលឿនតាមគ្នាដែរចឹងចូលចិត្តតែលេខនេះចឹងទៅក៏នឹងអាចចេះសរសេរលេខខ្មែរបានស្អាតបានលឿនជាងមុនហើយតោះនៅជាងតចេះជាងតនៅជាងខនៅជាងខនៅជាងតើនៅជាងតើនៅជាងធើនៅជាងធើនៅជាងលើនៅជាងលើនៅជាងសក់នៅជាងសក់គ្រូបង្ហាញពីគ្រូបានសិក្សាតាជឿខ្លួនឯងនិយាយតែតាមអ្នកសិលាចារឹកតែគេធ្វើបង្ហាញតាមវីដេអូ YouTube វិញចឹងជាងតើហ្នឹងគឺជាងតរបស់អក្សរគុំអក្សរវត្តអក្សរមូលព្រោះណាអូអក្សរ2គ្រូដាក់អក្សរ2ព្រោះណាសឆ្លាក់ហ្នឹងឯងគេហៅថាអក្សរឆ្លាក់អក្សរមូលព្រោះណាយើងក៏អ្នកខ្លះហៅអក្សរវត្តវាជើងវាគេយកធំហ្នឹងខ្ញុំអត់ចាប់ទេព្រោះជើងជើងវាហ្នឹងតែយូរយូរទៅវាចេញជាអក្សរដៃហ្នឹងអក្សរមូលហើយវាគេមានសម្ដែងគ្នាដែរមិនកើតទៅវាលេខវាលេខឃើញវាវាលេខឃើញហ្នឹងវាសេខ្លាយខ្លាយយឺនពេកហ៎ណាឃើញទេមកបាទជើងទៅមិនកើតបាច់ដាច់ខាងនេះទៀតនេះសិនយើងគួយអ្ហ៎ឥឡូវត្រូវមិនចេះទេតាតាមនេះនេះឃើញហ៎ពីជើងតើហ៎យើងទៅចឹងណាខ្លះខ្លះសិនចេះមកពីពីវេក្នុងមកក្រោយពីវេខ្ញុំចេះទេអញ្ចឹងឃើញណាអញ្ចឹងជើងតើហ្នឹងគឺមកពីតើអសរមូលណាតើវត្តអសរស្អាតហ៎អញ្ចឹងនិយាយទៅវាចេះនិយាយខ្វាកអញ្ចឹងអសរខ្វាកអសរដៃអញ្ចឹងយើងចេះដឹងហើយយើងព្យាយាមទៅទេនៅប៉ុណ្ណេះក៏បានដែរឬប៉ុណ្ណេះប៉ុនដូចដូចជាពាក្យកណ្ដាលអក្សរតើយល់ទេដូចជាពាក្យកណ្ដាលអក្សរតើនេះនេះគឺវាពីពីហើយច្រឡំនេះវាច្រឡំពីពួនច្រឡំជើងចោលជើងចោលលោកគូសុំបង្ហាញដែរអ្ហាតើជើងចោលអញ្ចឹងចឹងលោកគូសុំបង្ហាញបាទដូចជារៀងលោកគូសុំបង្ហាញជើងតបាទលោកគូក៏តាំងទឹកដល់ដែរពីអ្នកចារចារយើងថ្មីថ្មីជើងសហ្នឹងគឺមកពីអក្សរសហ្មងបងស្គាល់ជើងឈើដែរស្គាល់បាទនេះមិនឈើនេះគឺជើងឈើគឺយកអក្សរឆុងដាក់ពីក្រោមហើយទាញវិញដើមលើហើយវាគូជើងសក៏អញ្ចឹងដែរនេះហើយគឺជាអក្សរសពីដើមមកប៉ុណ្ណាអក្សរខ្មែរបុរាណតគឺសរសេរដូចជើងមិនអញ្ចឹងជើងឈើមិនអញ្ចឹងគឺសរសេរសពេញចា៎អូបូឡានៅនោះទៅឡាចិត្តយូយូទៅអានេះអាក
គួយណាគុនអាគួយហ្នឹងណាវាឡើងមកលើយូរយូរទៅអាកោវាប្រែគុនណាតែយូរទៅប្រែឡើងលើយូរយូរទៅវាឡើងលើមកតិចទៀតឡើងចឹងហើយអាសក់នេះអាសក់សនេះវាខាត់ទៅនៅខាងនេះវិញណាយើងយើងចែកហើយបាទឥឡូវឃើញស្ដៀងទៅស្ដៀងទៅហ៎ស្ដៀងជើងសអាយហ៎ស្រដៀងជើងសរថ្ងៃចឹងអានេះគឺមកពីសក់ហើយបាក់វានៅលាតែយូរទៅវាវានឹងមិននៅខាងនេះដល់យូរយូរនេះទៅយើងស្ដៀងឡើងត្រង់ប៉ុន្តែយើងស្ដៀងឡើងឡើងត្រង់តាពុតគឺវាចឹងហើយចឹងហើយមកចឹងណាវិញសរវាចាប់ឡើងនេះឡើងឡើងឡើងត្រង់ខ្លួនព្រួយឡើងត្រង់តាពុតមកវិញបាទមកពីអសអសអសពេញហ្នឹងហើយយើងមានណាមិនមកពីជើងស្អីទេចាំត្រង់ទីលើអត់កូនទៅគ្រូនំគុំប្រកបណាកនកនកនណាកនពីតអើទៅបតតតអើទៅបតតកនតឡងទៀតកនតបាទជើងប្រកបហើយជើងទីចេះទីទីអាតាមមិនចេះទៅយើងប្រកបវិញតតតយើងមានវាមានអារម្មណ៍ថាចិត្តដឹងចំណាំបានច្រើនវាស្អីយើងក៏ប្រមាណដែរណាបាទជាងហ្នឹងឯងជាងដំរួចមាន2ហើយដល់កប់មួយអាផ្សេងអាតហ្នឹងអាជាងហ្នឹងប្រកបជាមួយស្រាច់ស្រីចឹងមាន2ម៉ាត់2ជាងអូពីជាងបាទជាងណាបងណាបងជាងតបងបងណាបងជាងតបងតបងតបងបងបងតើអូខេបកបអញ្ចឹងលោកគ្រូអាចយល់នឹងយ៉ាងណាឥឡូវកូនសាក់បកបខុសយ៉ាងជួបក្រាបតបងតបងតបងតតិចតិចបងតិចបងតិចបងតិចណាខ្លះនិយាយមិនសូវត្រូវទេវាអត់ធូរវាអត់ចាស់សិនមកប្រយ័ត្នណាខ្លះអានតិចអានតិចហើយអានមិនតិចទៀតចាំអត់មិនមែនតិចហើយក៏មិនមែនតិចដែរជឿតអេតេនឹងចោតិចតិចទួចមានប៉ុនអត់តិចតែប៉ុនតិចនេះណាបាទតែយើងអត់ប្រយ័ត្នគឺវាអាចខុសប៉ុណ្ណោះប៉ុនតិចទៅជាប៉ុនតិចអត់ទៅទេណាប៉ុនតិចប៉ុនតិចប៉ុនធូរប៉ុនអូនប៉ុនធូរអូរោថាពូអូប៉ុណ្ណាគឺខុសនឹងពូអូទេបាទបើចាំបើពូអគេបើចេញធ្វើហើយនឹងមានពីរចឹងណាតែណាមានគូត្រឡប់ពូអពើទេបើមានតែមួយវាអាចពីរគ្នាមកដាក់ម៉េចកនកាន់ចុះថាកោកោកាន់ថាកោកាន់ថាពូអចាំមើលណាបានកនអបអាចជាអឯងហើយមើលថាបានតែបានតែបានកោតើអូតូយើទុយកាន់ទុយកាន់ទុយជាមួយលោកគ្រូក៏មិនដឹងដែរចេះអាននិយាយចេះអានថាពីណានេះកូនចេះសរទេរបៀបដាក់ដៃដាក់ជើងដាក់សក់របស់គ្រូបង្ហាញទាំងអស់ណាវិញគេគួរជំរាបហ៎ធ្វើម៉េចគេឲ្យវាទៅគ្នាគាត់កូនពិបាកដកគ្នាចុះក្រោមណាវាខាតតារាយូរចេះកាលណាកូនស៊ីជំនួសតាមពីបុរាណច្រើនពេកណានិយាយបានចិត្តជាងលេងទីកាប់ហ្នឹងទៅអានអត់តាប់ចិត្តតតាប់បាននេះបានអីថានៅអីហើយប
con đã con nhìn đâu tụi giỡn tôi lắm tôi lắm bọn bọn ta biết tiền to tiết to mũi tuột và tuột tuột còn biết bọn tuột con con má con kia cứ chỉ tặng tặng như này không tặng nó không tặng trời đôi sạc đây đôi sạc đây đâm trời và kia đôi sạc này còn tay còn kia viên nhà mới con kia kia đâu quay riêng nhà mới chẳng lẽ tôi là viên hàng đây đi anh đã nó quay riêng cào chiều chứ đó cái phần thiết cái khác nó quay riêng tập phải chiều cái nam chứ con á đi riêng tập phải thế chuyện riêng còn lô anh túc đá chiến còn lô dễ chiến tập phải ngon miền gì chứ mình đi vậy lo chân nó thằng lo hướng ấy cá biển đặt vào con á đặt phần thiết anh đặt tập to với muốn con nữa con so a con nữa son so a son
ន់សើមហ្នឹងមកនិយាយថាមានជាតិទឹកមែនទេវាសើមវាសើមកន្លែងតែសើមហ្នឹងទីទុំទៅគេនិយាយពីទឹកទឹកទៅលើទឹកឈើអីហ៎សើមធ្លាក់ពីព្រោះគឺតំណក់ទឹកតូចតូចបាទហ្នឹងតំណក់ទឹកតូចចូលទៅសើមលើទឹកដាក់របស់ជាពិសេសគេនិយាយលើទឹកឈើហ្មងយើងផឹកហើយយើងឃើញណាទីទៀតទៅទឹកទៀតអស់ទៅហ៎តែដឹងដែរចាប់រំដែរតែនឹងចាំទៅឡើងទៅទៅកន្លែងមានទឹកសើមហើយយើងឃើញគឺទៅជើទៅថ្ងៃកន្លែងទៅតាមទឹកឡាក់ខ្ញុំទៅតាមទៅណាចូលដល់ពាក្យបាទនេះនេះពីពាក្យចូលគ្នាបងណាពីពាក្យបញ្ចូលនេះអ្វីយើងឲ្យលើទៀតជាងតបងនេះឯងអាយណាហ្នឹងបងតតមកបងបងជាងតអេសទីចោតិចបងណាបងជាងតវូទួនចោតទួនបាញ់តែបាញ់ទួនពីបងដាក់បាញ់តែបាញ់ទៀតបាញ់តែបាញ់ទៀតដើម្បីយើងមកបាក់កណ្ដាលមកបាក់ហើយជឿដើម្បីឲ្យទៅជាងាយណាចាំទៀតណាបាញ់តែបាញ់ទួយបាក់ទួយបាក់អត់ទៀតនេះនេះបាក់ចេះបកអត់ទេដល់ឥឡូវមើលទៅគ្រូឲ្យស្ដាប់ទៅណាមួយមួយខអាថាញ៉ោឆាអាប្រកបឯងខអាថាខោអាថាបាទណោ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 ជើងតជើងតរាវរាវទៅប្រកបម្ដងទៀតខុសពីនោះថាណោតារៈមានប្របាក់ប្រកបមានថាណោតារៈជើងតអក្សររវាអត់ប្រកបចូលគ្នាកាលណាវាអត់ប្រកបចូលគ្នាយើងអានមានមួយផ្សេងពីគ្នាហ្នឹងណាជើងតជើងតអក្សររវអរអាណោណោណោជើងតអាសរោថាណន្តរៈថាណន្តរៈបកបថាអរអិខរថាណោថាណោតអត់ចេញអរថាអរថាណោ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 បាទយើងតាមពុតទៅនំនេះតាមពុតអាចអានទៅជានំនេះតែយើងអានខដោយពុកអនៅពីមុខចឹងណាអានតាមពុកអនៅពីមុខចឹងខអីនៅដូចជាអានណវិញនឹងណណនគេណណណចឹងណណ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 ណហើយច្រើនចឹងមិនចាំណាណណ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 ជើងតជើងតជើងតនឹងអានថាតាអក្សររោអានថារៈរៈបាទជើងតអានថាតៈតអានថារៈអក្សររោអានថារៈអក្សររោអានថារៈបាទសាក់កបទូអាហ្នឹងណាតអានថាតអានថាណោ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 ជើងតអានថាតៈតអានថាតៈអក្សររោអានថារៈអក្សររោអានថារៈគូថាចឹងមកតាមពិតគ្រូមិនទៅថាអានថាទេតែកូនយល់អត់ចេះអញ្ចឹងគ្រូថាអានថាបន្ថែមតែទៀតគ្រូណាថាណន្តរៈថាណន្តរៈបងគ្រូឯងមើលថាអាខោអាថាណោណោណជើងតអានថាតាជើងត្រូវអានថារៈបាទអក្សររោអក្សររោអានថារៈថាណន្តរៈទៅចេះណាតម្ដងទៀតបកសិនខោអានថាណោណោណជើងតអានថារៈជើងតមកចានថារៈជើងតជើងតអានថារៈចុះរអានថាម៉េចបីតអានថារៈអានទៅអសររនោះមិញហើយជើងតអានថារៈ
តាមកបតាមលោកគ្រូខអានថាណោណជាតអានថាតាតអានថារោអានថារោអានថារាហាមន្តរៈហាមន្តរៈអានថាម៉េចហាមន្តរៈពីបាយប្រើគូបដីយីបាក់ជាងណាគូបដីមានរបៀបអានបងគេសង្កត់ហ្នឹងគឺយើងអានពីបើពីមួយគ្នាយើងត្រូវអានពីបាក់ទៅហាប់ដល់សណសនសណសនជិងធើអ៊ូធូខោអ៊ូធូសណសនជិងធើអ៊ូធូសណសនជិងធើអ៊ូធូសណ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 ធូចាំហ៊ុនឯងដល់ពេលណាយើងប្រកបចេញហើយហាក់តែចាំហាក់ច្រើនឡងមិនចាំចូលសណធូសណធូអញ្ចឹងប្រកបពីនេះទៅប្រកបពីនេះបងបងឡាឡាបងណាបងជិងកោបងឡាយបងកាបងឡាយបងកាបងឡាយបងកាបាទអរគុណណាស់ចឹងបងឡាយបងបងណាស់ខ្ញុំគិតថាបងកាដល់ខ្ញុំណាស់បងទៅអ៊ុំទុំរើគ្រូយករុយកាន់ទុំរុយកាន់ទុំរុយកាន់ទុំរុយបាទថ្មីបងកាបងតាហាហាបងតាហាអ
ធោសំថៅប៉ុនឡែបងកាត់ខំទុំរុយទេដាំប៉ុនឡែនៅតាមួយទន្លេទុនសាយទៅកាប់ប៉ុនសាំងទីទី27ជាតាមលួតណៃជាងលោះណៃជាងធោណៃជាងតាក់ណៃជាងថៅណៃជាងលះណៃជាងសោះកបនបនទឹកបនកបនតិចបនបនថោបបនខែបនទុយបនស្វាត់បនធីបនធូបនធូបនធូបនទៅបនធូបាទសាកកប់ខ្លួនជឺលើអងងឡងតមួយឡងបនរំទុំលេសំស្ដែងសំសំសៅបន្តិចបន្ត